រដ្ឋាភិបាលប្រកាសអនុញ្ញាតឲ្យឈប់សម្រាកមួយថ្ងៃក្នុងថ្ងៃបើកការដ្ឋានប្រជិកពូណនដាជោនាថ្ងៃទី5ខែសីហាឆ្នាំ2024នេះ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិរដ្ឋាភិបាលនៅថ្ងៃទី1ខែសីហាឆ្នាំ2024បានប្រកាសចេញសារាចរស្តីពីការអនុញ្ញាតឲ្យមន្ត្រីរាជការបុគ្គលិកកម្មករនិយោជិតនិងសិស្សនិស្សិតឈប់សម្រាកក្នុងមួយថ្ងៃឱកាសចូលរួមអបអរសាទរការបើកការដ្ឋានសាងសង់ប្រជិកពូណនដាជោនៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះក្នុងសេចក្តីសារាចររបស់រដ្ឋាភិបាលបានឲ្យដឹងថាដើម្បីឲ្យជនរួមជាតិខ្មែរគ្រប់រូបមានលទ្ធភាពចូលរួមអបអរសាទរប្រកបដោយបរិយាកាសអធិកអធមកោះកោឃ្លៀវខ្លានិងជាទីមោទនៈនាឱកាសដ៏ថ្លៃថ្លានិងជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្ររបស់ព្រះរាជាណាចក្រកម្ពុជាក្នុងស្មារតីគំរងរបស់ខ្មែរទាំងអស់គ្នាដោយខ្មែរនិងដើម្បីខ្មែរគ្រប់រូបរដ្ឋាភិបាលបានធ្វើការណែនាំដូចតទៅមួយអនុញ្ញាតឲ្យមន្ត្រីរាជការបុគ្គលិកកម្មករនិយោជិតនិងសិស្សនិស្សិតឈប់សម្រាកចំនួនមួយថ្ងៃគឺនៅថ្ងៃទី5ខែសីហាឆ្នាំ2024បន្ទាប់ពីការចូលរួមអបអរសាទរការបើកការដ្ឋានសាងសង់ប្រជិកពូណនដាជោជាផ្លូវការនៅតាមក្រសួងស្ថាប័នអង្គភាពគ្រឹះស្ថានសាធារណៈនិងឯកជនរោងចក្រនិងសហគ្រាសនីមួយៗពីឈប់សម្រាកនៅថ្ងៃទី5ខែសីហាឆ្នាំ2024របស់បុគ្គលិកនិងកម្មករនិយោជិតត្រូវទទួលបានប្រាក់ឈ្នួលរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រូវធ្វើសេចក្តីណែនាំដល់រោងចក្រសហគ្រាសគ្រឹះស្ថានអំពីការឈប់សម្រាកដោយមានប្រាក់ឈ្នួលនេះដែលស្ថិតនៅក្រោមច្បាប់ស្តីពីការងារនិងលិខិតបទដ្ឋានតេយុត្តជាធរមាន3រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាត្រូវធ្វើសេចក្តីណែនាំដល់គ្រប់គ្រឹះស្ថានអប់រំសាធារណៈនិងឯកជនអំពីការឈប់សម្រាកនេះសូមជម្រាបថារាជរដ្ឋាភិបាលបានប្រកាសថ្ងៃទី5ខែសីហាឆ្នាំ2024ជាថ្ងៃអបអរសាទរផ្លូវការនៃការបើកការដ្ឋានសាងសង់ប្រជិកពូណនដាជោដែលជាគម្រោងផ្ដល់ផលប្រយោជន៍ដល់មហាសាលដល់សង្គមសេដ្ឋកិច្ចកម្ពុជាទីតាំងបើកការដ្ឋានប្រជិកពូណនដាជោនឹងត្រូវត្រៀមរៀបចំប្រពលឡើងនៅចំណុចព្រែកតាកែវមានតតឹងមុខកាត់ផ្នែកខាងប្រវែង100ម៉ែត្រនិងផ្នែកខាងក្រោយ80ម៉ែត្រដោយឡែករូបភាពប្រជិកតំណាងនេះមានមុខកាត់ផ្នែកខាងលើមានប្រវែង40ម៉ែត្រនិងផ្នែកខាងក្រោមប្រវែង 18.5 ម៉ែត្រប៉ុណ្ណោះគួរបញ្ជាក់ថាប្រជិកពូណនដាជោមានប្រវែង180គីឡូម៉ែត្រចាប់ផ្ដើមពីចំណុចព្រែកតាកែវនៃទន្លេមេគង្គរួចចូលតាមបណ្ដាព្រែកនៃទន្លេបាសាក់ស្រុកកោះធំនិងបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលតាកែវកំពតនិងកែបសូមជម្រាបជូនថាពិធីបើកការដ្ឋានសាងសង់ប្រជិកពូណនដាជោនឹងត្រូវប្រារព្ធឡើងនៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា